កំណប់អាចកំបាំងមួយចំនួនដែលបានបាត់បង់នៅសម័យសង្គ្រាមលោកលើកទី2នាំមកជូនលោកអ្នកដោយម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយស្រូបយកលំអងធូលី២ក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hu Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណសង្គ្រាមតែងតែនាំមកនៅភាពវឹកវរហើយវាក៏ជាឱកាសសម្រាប់ការប្លន់យកទ្រព្យសម្បត្តិនេះជាការពិតជាពិសេសក្នុងកំឡុងសង្គ្រាមលោកលើកទី2មានការបាត់បង់របស់ដ៏មានតម្លៃជាច្រើនរាប់សឹងមិនអស់ដែលមិនអាចកាត់ថ្លៃបាននៅវត្ថុបុរាណនិងរតនសម្បត្តិផ្សេងៗទៀតត្រូវបានបំផ្លិចបំផ្លាញហើយបានសល់ទុកទាំងនៅអឺរ៉ុបនិងអាស៊ីប៉ាស៊ីហ្វិកជាពិសេសណាស៊ីសបានលួចយកនៅទ្រព្យសម្បត្តិវប្បធម៌ពីសារមន្ទីរផ្ទះឯកជននិងព្រះបរមរាជវាំងដែលជាកន្លែងអដូហ៊ីតលែបង្កើតនៅហ្វូរ៉ាស់មូសមដែលបានស្នើសុំប៉ុន្តែកងទ័ពផ្សេងទៀតក៏បានដកហូតយករបស់របរផ្ទាល់ខ្លួនរបស់ពួកគេផងដែរនៅពេលសង្គ្រាមបានបញ្ចប់រឿងនិទានទ្រព្យសម្បត្តិដែលបានបាត់បង់ក៏បានលីលំបញ្ចូលគ្នាជាពិសេសនៅពេលនិយាយអំពីពាក្យចចាមអារ៉ាមរបស់ណាស៊ីសទី1 Yamashita Gol Yamashita Tomoyuki គឺជាឧត្តមសេនីយ៍ម្នាក់នៅក្នុងចក្រភពជប៉ុនដែលបានការពារការកាន់កាប់របស់ជប៉ុននៅហ្វីលីពីននៅឆ្នាំ1944នៅ1945យោងទៅតាមរឿងព្រេងគាត់ក៏បានអនុវត្តបញ្ជាពីអធិរាជហេរ៉ូហីតូដើម្បីលក់មាសនិងកំណាប់នៅក្នុងផ្លូវរុងក្នុងប្រទេសហ្វីលីពីនតាមផែនការជាក់ស្ដែងគឺត្រូវប្រើកំណាប់ដើម្បីកសាងប្រទេសជប៉ុនឡើងវិញបន្ទាប់ពីសង្គ្រាមចាប់តាំងតែពីពេលនោះមកមានការអះអាងជាច្រើនអំពីកន្លែងដែលមាសបានលាក់ទុកនៅក្នុងរឿងក្តីរបស់តុលាការសហរដ្ឋអាមេរិកមានជាងដែកជនជាតិហ្វីលីពីនម្នាក់ឈ្មោះថា Rogelio Rosas បានអះអាងថាគាត់បានរកឃើញមាសលាក់មួយចំនួននៅទសវត្សឆ្នាំ1970ហើយជនផ្ដាច់ការហ្វីលីពីន Ferdinand Marcos ក៏បានចាត់បរិខ្លាំងពូកែម្នាក់ឲ្យទៅលួចយកវាពីគាត់រឿងប្រេងនៃទីនេះបានជំរុញឲ្យមានការស្វែងរកកំណាប់មាសសម្រាប់ Yamashita នៅប្រទេសហ្វីលីពីនដែលបន្តរហូតមកទល់នឹងសព្វថ្ងៃទី2 Amber បន្ទប់ Amber មានរចនាឡើងនៅដើមសតវត្សទី18បន្ទប់នេះគឺជាកម្រាលឈើដែលត្រូវបានតុបតែងលម្អដោយកម្រាលឥដ្ឋនិងពិដានត្បូងពាក់កណ្ដាលសុទ្ធតែមានតម្លៃនិងស្លឹកមាសនៅឆ្នាំ1716ស្ដេច Frisian King Frederick William បានប្រគល់បន្ទះដែលត្រូវបានរចនាឡើងដើម្បីគ្របដណ្ដប់180ហ្វីតការ៉េទៅកាន់អធិរាជរុស្ស៊ីឈ្មោះថាPeter the Great ដែលជានិមិត្តរូបនៃសម្ព័ន្ធមិត្តប្រ៊ុយស៊ីនិងប្រទេសរុស្ស៊ីប្រឆាំងនឹងប្រទេសស៊ុយអែតនៅពេលណាស៊ីបានលុកលុយសហភាពសូវៀតក្នុងកំឡុងពេលប្រតិបត្តិការ Barbarossa ក្នុងឆ្នាំ1941 Amber បានកាន់កាប់បន្ទប់មួយនៅឯវិមាន Chaterin នាទីក្រុង Pushkin នៃប្រទេសរុស្ស៊ីជឿថាបន្ទប់គឺជាសិល្បៈអាឡឺម៉ង់ដែលជាកម្មសិទ្ធិរបស់ពួកគេពួកណាស៊ីបានរុះរើបន្ទប់នោះហើយបញ្ជូនវាទៅសារមន្ទីរប្រាសាទមួយនៅ Königsberg ប្រទេសអាល្លឺម៉ង់នៅឆ្នាំ1944ការទម្លាក់គ្រាប់បែករបស់សម្ព័ន្ធមិត្តបានបំផ្លាញទីក្រុងសារមន្ទីរប្រាសាទនិងបន្ទប់ Amber ប៉ុន្តែវាមិនបានបញ្ឈប់អ្នកស្វែងរកកំណប់ពីការព្យាយាមស្វែងរកទីតាំងបន្ទប់ដែលបានបាត់បង់នោះទេទី3មាស Rommel នៅឆ្នាំ1943កំឡុងការកាន់កាប់របស់អាល្លឺម៉ង់នៅទូនីស៊ីតាមសេចក្តីរាយការណ៍ថាលោកណាស៊ីសបានលួចយកមាសជាច្រើនពីប្រជាជននៅលើកោះឌីជាបាពួកគេបានបញ្ជូនមាសទៅខូស៊ីហ្កាកោះនៅចន្លោះឆ្នេរសមុទ្របារាំងនិងអ៊ីតាលីប៉ុន្តែវាត្រូវបានគេចាត់ប្រកាន់ថាបានលិចនៅពេលធ្វើដំណើរពីខូស៊ីហ្កាទៅប្រទេសអាល្លឺម៉ង់កំណាប់នេះមានពាក្យចចាមអារ៉ាមជាច្រើនថាមាសរបស់រ៉ូម៉ែលទោះបីជារ៉ូម៉ែលมันបានពាក់ព័ន្ធនឹងចារកម្មនេះក៏ដោយក្នុងករណីណាក៏ដោយរឿងព្រេងបានជំរុញឲ្យមានអ្នកប្រមាញ់កំណាប់ទ្រព្យនៅក្នុងរឿងប្រឡំលោក James Bond លោក Ian Fleming នៅឆ្នាំ1963ស្ដីពីអាចកំបាំងរបស់ប្រជាអធិរាជអ្នកមួយទឹកពីរអ្នកត្រូវបានសម្លាប់នៅពេលកំពុងតែតាមស្វែងរកកំណាប់ទ្រព្យរបស់ Rommel ទី4 Fossil របស់មនុស្ស
មិនមែនទ្រព្យសម្បត្តិ WW2 ដែលបានបាត់បង់ទាំងអស់ព្រោះតែមនុស្សទេនៅខែកញ្ញាឆ្នាំ1941ប្រទេសចិនក៏បានបញ្ជូនផូស៊ីលរបស់មនុស្ស200នាក់ទៅកាន់សហរដ្ឋអាមេរិកដើម្បីរក្សាសុវត្ថិភាពពួកគេក្នុងករណីដែលជប៉ុនចូលលុកលុយផូស៊ីល Peking Man ដោយដែលពួកគេបានស្គាល់អ្នកខ្លះបានស្មានថាផូស៊ីលត្រូវបានបំផ្លាញប៉ុន្តែអ្នកផ្សេងទៀតថាពួកគេនៅតែមាននៅក្នុងឆ្នាំ2012អ្នកស្រាវជ្រាវបានស្នើថាពួកគេប្រហែលជាបានកប់នៅឯអតីតសហរដ្ឋអាមេរិកមូលដ្ឋានសមុទ្រនៅក្នុងប្រទេសចិននិងគ្រប់ដណ្ដប់ដោយចំណតរថយន្ត Aspart ជាភពសំណាងអ្នកស្រាវជ្រាវជនជាតិចិនបានធ្វើផូស៊ីលមុនពេលដែលពួកវាបានបាត់ដូច្នេះអ្នកវិទ្យាសាស្ត្រនៅតែអាចសិក្សាអំពីវាបាននៅសប្ដាហ៍នេះទី5រូបគំនូររបស់បុរសវ័យក្មេង Raphael ពួកណាស៊ីបានលួចគំនូរជាច្រើនក្នុងកំឡុងពេលសង្គ្រាមលោកលើកទី2ប៉ុន្តែជាផ្នែកមួយដ៏ល្បីបំផុតជាប្រវត្តិសាស្ត្រដែលបានបាត់ខ្លួនគឺជារូបនៃបុរសវ័យក្មេងម្នាក់ដោយសិល្បករជនជាតិ Renaissance ជនជាតិអ៊ីតាលីដែលគួរឲ្យគោរពពួកណាស៊ីបានយកគំនូរចេញពីសារមន្ទីរព្រះអង្គម្ចាស់ Katorinski នៅទីក្រុង Krakow ប្រទេសប៉ូឡូញនៅឆ្នាំ1939ដំបូងផ្ទាំងគំនូរនេះបានទៅដល់ដៃលោក Hans Frank ដែលគ្រប់គ្រងដោយរដ្ឋាភិបាលណាស៊ីនៅប៉ូឡូញក្នុងអំឡុងពេលសង្គ្រាមវាបានធ្វើដំណើរទៅ Berlin, Dresden និង Linz មុនពេលត្រឡប់ទៅ Krakow ជាកន្លែងដែល Frank បានព្យួរវានៅក្នុងប្រាសាទ Wawel Castle ប៉ុន្តែនៅពេលដែលកងទ័ពសហរដ្ឋអាមេរិកបានចាប់ខ្លួន Frank នៅឯប្រាសាទនៅឆ្នាំនោះផ្ទាំងគំនូរនេះរួមជាមួយវត្ថុបុរាណជាង800ផ្សេងទៀតក៏បានបាត់ខ្លួន77ឆ្នាំក្រោយមកនៅតែមិនមានដាននៃស្នាដៃដែលបានបាត់នោះទេនឹងទី6កប៉ាល់ SS Midden កាត់ធ្វើដំណើរពីទីក្រុង Rio de Janeiro ទៅអាឡឺម៉ង់នៅឆ្នាំ1939កប៉ាល់ Nazis SS Midden បានចូលទៅក្នុងកប៉ាល់អង់គ្លេសមួយនៅឯឆ្នេរនៃអ៊ីស្លង់ដែលសន្មតថាពួកណាស៊ីបានលិចកប៉ាល់ផ្ទាល់ខ្លួនដើម្បីជៀសវាងជនជាតិអង់គ្លេសរកឃើញទំនិញរបស់ពួកគេរឿងប្រេងនីទីន1និយាយថាវាជាមាសសំណុំមួយសួរថាតើនៅមានអ្វីផ្សេងទៀតដែរឬទេនៅឆ្នាំ2017និងឆ្នាំ2018ក្រុមហ៊ុនដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសបានព្យាយាមស្វែងរកទីតាំងរបស់កប៉ាល់ដែលលិចនិងស្វែងរកមាសដែលល្បីល្បាញនោះការធ្វើផែនទីដែលវិទ្យាស្ថានស្រាវជ្រាវសមុទ្រនិងទឹកសាបបានរកឃើញទីតាំងដែលអាចធ្វើឲ្យកប៉ាល់លិចប៉ុន្តែរហូតមកទល់នឹងពេលនេះគ្មាននរណាម្នាក់អាចរកកំណត់ទ្រព្យនៅទីនោះបានឡើយ